តមកស្គាល់កាមេរ៉ា Panasonic G95 ថ្មីជាមួយនឹងការបញ្ចេញកាមេរ៉ា model Lumix G95 គឺបានបង្ហាញថាក្រុមហ៊ុន Panasonic កំពុងបន្តផលិតកាមេរ៉ាដែលមានសមត្ថភាពប្រហាក់ប្រហែលនឹងកាមេរ៉ាសម្រាប់អ្នកថតរូបក្នុងល្បឿនដ៏លឿនជាមួយនឹង auto focus តគ្នានឹងអាចថតវីដេអូ 4K ល្បឿន 30 fps ឬវីដេអូ 1080p បានរហូតដល់ល្បឿន 120 fps យ៉ាងណាក្តីជាមួយម៉ាស៊ីនរូបភាពថ្មីហើយវាទាមទារពេលវេលា focus ត្រឹម 0.07 វិនាទីប៉ុណ្ណោះដែលវាក៏ជាមុខងារ fake និង eye direction ដើម្បីចាប់យករូបភាពមានចលនាកាន់តែជាក់លាក់ស្រដៀងគ្នានឹងអ្វីដែល Panasonic ប្រើប្រាស់នៅលើកាមេរ៉ា full frame ថ្មី model S1 និង S1R model G95 ក៏ដំណើរការយ៉ាងប្រសើរផងដែរក្នុងការរក្សា focus លើវត្ថុនិងកែវភ្នែកយ៉ាងទៀតក្រុមហ៊ុន Panasonic ក៏មានបន្ថែម Live View Composite Decoding ដែលរួមបញ្ចូលទីតាំងមានពន្លឺចូលទៅក្នុងរូបភាពតែមួយដែលល្អបំផុតសម្រាប់ការថតរូបផ្កាយឬកាំជ្រួចនៅពេលយប់កាមេរ៉ានេះក៏ដំណើរការជាមួយប្រព័ន្ធ Wi-Fi និង Bluetooth ផងដែរអនុញ្ញាតឲ្យអ្នកបញ្ជាការថតរូបពីចម្ងាយនិងការបញ្ជូនរូបភាពទៅកាន់ smartphone ដទៃទៀតកាមេរ៉ា G95 នឹងចាប់ផ្ដើមចេញលក់នៅក្នុងខែមិថុនាឆ្នាំនេះនៅក្នុងតម្លៃ$1199សូមចូលទៅកាន់ Channel YouTube របស់យើងខ្ញុំនិងចុច Subscribe ព្រមទាំងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីៗបន្ថែមសូមអរគុណ